ជាជំងឺប្រភេទមួយដែរថាកាយសាហាវដូចជាជំងឺបេះដូងនៅលោកតែអ្នកបកស្រាយជារឿងរ៉ាវសប្តាហ៍មុនមុនទៀតដែរទេចា៎ជាជំងឺដែលធ្ងន់ធ្ងរហើយបើយើងព្យាបាលអត់ទាន់ពេលវេលាទេវាអាចរហូតដល់ធ្វើឲ្យយើងបាត់បង់ជីវិតបានជំងឺនេះជាជំងឺលក្ខណៈឡើងញឹកញាប់ដែរទេចា៎បាទតាមការពិតទៅជំងឺនេះជាជំងឺមួយដែលវាយើងគិតទៅវាអត្រាវាច្រើនដែរបន្ទាប់មកពីជំងឺក៏ថាលើឈាមវាជំងឺខូចប្រាប់បេះដូងសម្រាប់ប្រទេសយ
ខ្ញុំជឿថាបងប្អូនទស្សនិកជនដែលកំពុងតាមដានទស្សនាលោកក៏ចង់ជ្រាបដែរថាតើជំងឺស្ទះសរសៃឈាមបេះដូងនោះវាជាជំងឺកាចសាហាវប៉ុណ្ណានោះហើយវាមានអាការៈយ៉ាងណាដែរនេះខ្ញុំនឹងលើកវគ្គនេះទៅវគ្គក្រោយទៀតហើយនេះខ្ញុំក៏សូមអរគុណចំពោះម្ចាស់អបធម្មកម្មវិធីធំគឺមន្ទីរពេទ្យស្កប់ជាតិអន្តរជាតិសានសុកចាស់ដែរតែងតែអបធម្មកម្មវិធីរបស់យើងគឺជាមន្ទីរពេទ្យមួយដែលផ្ដល់នូវការព្យាបាលពោះចាតែមានប្រចាំដដ3ល្បីចាចារមមិនថានៅក្នុងប្រទេសឬនៅក្រៅស្រុកនោះទេហើយមិនត្រឹមតែប៉ុណ្ណោះមន្ទីរពេទ្យក៏បំពាក់នៅឧបករណ៍គ្រឿងបរិក្ខារដ៏ទំនើបទំនើបជាច្រើនផងដែរចាចាហើយនៅពេលនេះខ្ញុំសូមអនុញ្ញាតសម្រាប់ឲ្យ present ចា